ខ្ញុំបាទឈ្មោះថុយគៀខាងទូនាទីគឺខាងស៊ីសើអ្នកវាយតម្លៃជំនាញឲ្យខាងវាយតម្លៃបេក្ខជនដែលគាត់មកធ្វើតេស្តនៅក្នុងថ្ងៃនេះបងបេក្ខជនយើងគាត់មកធ្វើតេស្តរកជំនាញរបស់គាត់នៅថ្ងៃនេះគាត់ធ្វើបានល្អខាងជាងកបោគឺយើងនិយាយកាត់ថាខាងជាងរៀបបោកគឺគាត់ធ្វើបានល្អ6រូបទាំងការរៀបឥដ្ឋទាំងការបោករបស់គាត់គឺយើងអាចទទួលយកបានដោយសារគាត់មកសានេះគឺគាត់មានជំនាញពិតប្រាកដមែនចប់ពីខាងខ្ញុំវាយតម្លៃទៅគាត់ជាបុគ្គលមួយដែលអាចមានសមត្ថភាពទទួលបានសញ្ញាបត្រខាងក្រសួងគេបកគលឲ្យអញ្ចឹងខាងគាត់មានសមត្ថភាពអាចទៅរកការងារតាមក្រុមហ៊ុនបានធ្វើហើយនឹងគាត់អាច apply CV អីទៅកន្លែងក្រុមហ៊ុនណាដែលធំគេអាចទទួលយកបានណាបងអញ្ចឹងគាត់មានវិញ្ញាបនបត្រនេះជាក់ស្ដែងជាងខ្លះគាត់ធ្វើការនៅតាមក្រុមហ៊ុននានាអត់មានវិញ្ញាបនបត្រទេអញ្ចឹងជំនាញទូទៅពួកគាត់ធ្វើចេះតែអានេះបន្តិចអានោះបន្តិចអត់មានជំនាញពិតប្រាកដតែបុគ្គលដែលគាត់ជាជាងមានជំនាញមានវិញ្ញាបនបត្រចេញពីខាងក្រសួងទទួលស្គាល់ទៅគឺគាត់ apply ទៅខាងក្រុមហ៊ុនឃើញវិញ្ញាបនបត្ររបស់គាត់បញ្ជាក់គាត់ថាគាត់មានជំនាញពិតប្រាកដមែនហើយប្រាក់កម្រៃឈ្នួលក៏គាត់បានថ្លៃទៅតាមសមត្ថភាពដែលគាត់មានដូចជាឥឡូវជំនាញរបស់គាត់ខាងការ៉ូគាត់ខាងរៀបបោកអញ្ចឹងជំនាញនេះគឺគាត់អាចក្រុមហ៊ុននឹងវាយតម្លៃឲ្យប្រាក់ខែឬក៏ប្រាក់ជាថ្ងៃហ្នឹងឲ្យគាត់បានថ្លៃជាងមុនតែតាមជាងដតីទៀតគាត់អត់មានវិញ្ញាបនបត្រគាត់ធ្វើបរោអានេះបន្តិចនោះបន្តិចអញ្ចឹងជំនាញរបស់គាត់អត់មានទេអញ្ចឹងតម្លៃឬមួយក៏ប្រាក់ឈ្នួលរបស់គាត់ក៏វាទៅតាមនឹងដែរអញ្ចឹងបងបាទជាចុងក្រោយខ្ញុំសូមជូនដំណឹងឬក៏ព័ត៌មានទៅតាម social media ហើយនឹងទៅតាមវិទ្យុផ្សព្វផ្សាយទាំងអស់ឲ្យបានដឹងឮព័ត៌មានទៅដល់បងប្អូនពលករដែលមកពីក្រៅស្រុកដូចជាពលករមកពីថៃដែលគាត់អត់បានទទួលបានដំណឹងព័ត៌មានថាឥឡូវនេះខាងក្រសួងបានជ្រើសរើសឲ្យបងប្អូនពលករមកពីប្រទេសថៃទទួលវិញ្ញាបនបត្រអាជីពដែលអាចទទួលស្គាល់ពីក្រសួងដើម្បីចោះទៅធ្វើការទៅតាមក្រុមហ៊ុននានាបានអញ្ចឹងសូមបងប្អូនរស់រានអញ្ជើញមកទទួលដាក់ពាក្យសុំពាក្យពីខាងសហការីខាងក្រសួងបានអញ្ចឹងបងប្អូនរស់រានឡើង